伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。你身邊，微絲呼吸擦肩，不速之約讓一切成試煉。ឈប់បានហើយពួកគេរៀបការត្រឹមត្រូវស្របច្បាប់យើងយកអ្វីទៅស៊ូទៅកូនស្មាតដៃគ្នាអាក្រក់ទាំងគូលើតាំងខ្ញុំធ្វើអីមិនលោកជាពួកគេខ្លាំងថាជាមនុស្សអាក្រក់ខ្ញុំជេរថាពួកគាត់អាក្រក់តែមិនចង់បានន័យថាចង់ឲ្យគាត់ស្លាប់ទេនិយាយឲ្យធ្វើឲ្យបានក ុំគិតថាលោកជាបិសាចខ្ញុំខ្លាចណាចូលមកបិសាចក៏មិនខ្លាចដែរលោកចំណែកមែនគុំពួកគេខ្លាំងតែមិនឲ្យខ្ញុំចាត់ការគិតហាមខ្ញុំបានលោកមិនស្គាល់មនុស្សខ្ញុំជាពេទ្យត្រូវជួយមនុស្សមិនដែលគិតចង់ធ្វើបាបនរណាទេពិតមែនមិនតែប៉ាជាមួយនឹងស្រីម្នាក់នោះទេគឺមិនទាន់ដល់ថ្នាក់ត្រូវស្លាប់ទេមិនប្រញាប់ទេសំពីកន្លះថ្ងៃទៀតខ្ញុំចង់នាំលោកទៅមើលអ្វីបន្តិចអូនសម្លាញ់មើលនេះគឺអូនខឹងខ្លាំងមិនបានហូបអ្វីទេប្រយ័ត្នឃ្លានទៅអានេះនំប៉័ងទឹកដោះគោដែលអូនចូលចិត្តណាឆាប់ញ៉ាំភ្លាមទៅណាខ្ញុំមិនហូបទេទោះសាច់នៀកក៏មិនចង់ហូបអូនសម្លាញ់តែចាក់ចិត្តសិនទៅប្រយ័ត្នខូចសុខភាពណាបងខ្វល់នឹងខ្ញុំដែរបងមិនដែលទុកខ្ញុំក្នុងខ្សែភ្នែកចាំកំដរស្រីម្នាក់នោះទៅលេងស្រុកអូនសម្លាញ់បងធ្វើគឺដើម្បីជោគហាងមកវិញរឿងនេះអូនក៏បានដឹងដែរអូនដឹងទេថាបងបញ្ឆោតឲ្យគឺសញ្ញាវាពិបាកណាស់បើសិនជាបងមិនប្រើធម៌តិចជាមួយពួកគេទេគឺមិនអាចសញ្ញាឲ្យស្រួលបានឡើយគិតចាំម៉េចរើចូលណែណាប្រុសឬមួយក៏ស្រីទោះពីអ្នកនេះជាមនុស្សដែលខ្ញុំស្អប់តែពួកគេមិនមែនអាក្រក់នោះទេដល់ថ្នាក់ត្រូវយកជីវិតពួកគេគឺវាមិនសមនោះទេលោកមានគិតអញ្ចឹងទេតែស្រីម្នាក់នេះអាក្រក់ដល់មកលោកមិនខឹងគេទេស្រីម្នាក់នេះទោះយ៉ាងណាក៏ជាពេទ្យចិនព្យាបាលមនុស្សបានច្រើនចំពោះសង្គមនេះគាត់ក៏មានចំណុចល្អដែរតែត្រូវពេទ្យជួយមនុស្សដូចគ្នានឹងលោកបានថាមិនគួរស្លាប់ម្យ៉ាងទៀតគឺជាជនរងគ្រោះពេលរៀបការជាមួយនឹងប៉ាលោកគេមិនដឹងថាប៉ាលោកមានប្រពន្ធទេត្រូវគឺបានន័យថាលោកប៉ាបោកស្រីម្ដងពីរនាក់ធ្វើឲ្យគ្រួសារឈឺចាប់ក្រៅពីបងឲ្យមនុស្សស្រីស្រឡាញ់គេចេះធ្វើអ្វីទៀតគេធ្លាប់ធ្វើល្អខ្លះទេធ្លាប់ជួយនរណាទេបើគេនៅនឹងធ្វើឲ្យម៉ាក់លោកនឹងស្រីម្នាក់នេះប្អូនលោកហើយនឹងលោកខូចចិត្តបើគេបាត់ខ្លួនពីលើលោកនេះទៅមិនចាំបាច់ទៅភ្នែកលោកនឹងមិនធ្វើលោកមួម៉ៅគិតមកច្បាស់ទៅនេះអូនសម្លាញ់បងមានអារម្មណ៍ថាឈឺពោះណាស់សុំទៅបន្ទប់ទឹកសិនណាបាទតើមានរឿងអីមែនទេតុងជាតិយើងចង់និយាយជាមួយម៉ាក់ឯងប៉ុន្តែយើងមិនដឹងថាគូប្រាប់ម៉ាក់ឯងបែបណាឯងជួយប្រាប់គេផងថាយើងសុំទោសយើងមិនដឹងថាអាឈូគេមកទេលោកណៃណាយើងកំពុងតែហូបបាយជាមួយនឹងអាឈូយើងមកលួចទេរកឯងបើគេដឹងគេច្បាស់ជាលូដាជាមិនខានហើយលោកទំនេររឿងមួយក៏អត់ខ្ញុំមានរឿងចង់និយាយជាមួយបានចាំជើងទេរកលោកប៉ាលោកឯងមែនទេគាត់ផ្ដាំឲ្យខ្ញុំទៅសុំទោសម៉ាក់ត្រឹមតែជាពីសុំទោសក៏មិនហ៊ានមនុស្សបែបនេះបាទណាមុនម៉ោង12យប់នេះខ្ញុំនឹងឲ្យឈ្មោះទៅលោកកូនប៉ាហើយដែលបានជាមណាត់ជប់ទីនេះមកព្រឹកសុខភាពមិនមែនខ្ញុំទេគឺប៉ានឹងហើយ
ចុះឈ្មោះឲ្យហើយអង្គុយចាំត្រង់នេះអូខេអត់ អូខេនៅសុកឲ្យមកពិនិត្យសុខភាពធ្វើអីឃើញមុខយើងខុសប្រក្រតីកន្លែងណាការពិតយើងទើបមកពិនិត្យពីអាទិត្យមុនពេទ្យប្រាប់ថាមិនខាត់អ្វីឡើយគ្រាន់តែខូលេស្តេរ៉ុលឡើងខ្ពស់បន្តិចប៉ាស្មានថាឯងឃើញមុខប៉ាខុសប្រក្រតីទើបហៅមកពិនិត្យ ទើបតែពិនិត្យរួចទេ មែនហើយឯងក៏ដឹងដែរថាប៉ាខ្លាចស្លាប់ណាស់កន្លះឆ្នាំប៉ាពិនិត្យសុខភាពម្ដងបើពិនិត្យឃើញអ្វីខុសប្រក្រតីនឹងបានឆាប់ព្យាបាលប៉ាត្រូវមើលការខុសត្រូវឡើងពីផ្ទះប៉ាមិនអាចកាត់អីបានឡើយ មើលខុសត្រូវពីផ្ទះប៉ាខ្វល់ពីម៉ាក់ដែរ សម្រាប់ថាប៉ាខូចចំពោះម៉ាក់ឯងនឹងឯងណាកាលឯងនៅតូចគឺទុកពួកឯងចោលនៅឯស្រុកកំណើតឲ្យប៉ាធ្វើយ៉ាងម៉េចទៅមនុស្សជើងត្រូវការហូបត្រូវការចាយប៉ាមករកការងារធ្វើនៅហុងកុងខ្លួនមួយចុងក្រោយក៏ហត់ឡើងឈឺទើបប៉ាទៅរកពេទ្យ ដល់បានគ្នាមែនទេ កូនប្រុសឈឺពិតមែនទើបទៅរកពេទ្យឯងគិតថាប៉ានេះមិនលួចច្រើនអស់ម្លឹងទេ បាទបានលើកនេះជាលើកចុងក្រោយដែលពួកយើងមកដើរលេងជជែកគ្នាលេងល្អហើយ ណែកូនប្រុសលទ្ធផលមានបញ្ហាត្រង់ណាដែរអូនឯងប្រាប់ប៉ាថាមិនខាត់អីឯណា អត់ទេលទ្ធផលប្រក្រតីខ្ញុំចង់ប្រាប់ថាឧបមាតែជួនកាលមនុស្សយើងកើតមកគឺត្រូវបានកំណត់ទុកទៅហើយដោយដែលខ្ញុំត្រូវក្លាប់ឡានស្លាប់ហើយរស់ឡើងវិញអញ្ចឹងប៉ុន្តែរស់ឡើងវិញមិនមែនបានន័យថាខ្ញុំនឹងមិនកើតអីនោះទេពេលនេះមិនកើតអីមែនបានន័យថាអនាគតមិនកើតអីទេ កុំនិយាយរឿងអពមង្គលមើលទឹកមុខឯងចុះទឹកមុខស្រស់ថ្លារឹងពឹងណាស់ បាទបើសិនជាខ្ញុំមានអ្វីកើតឡើងខ្ញុំគ្រាន់តែឧបមាហើយខ្ញុំនឹងសងគ្លីនិកឲ្យទៅប៉ាតែប៉ាត្រូវសន្យាណាថាត្រូវតែទិញផ្ទះឲ្យម៉ាក់នៅស្រុកកំណើតឲ្យម៉ាក់បានសុខស្រួលហើយដែលខ្ញុំធ្វើនេះគឺព្រោះតែចង់ឲ្យប៉ានៅកំដរម៉ាក់ បាទប្រកាសជាបាទប៉ុន្តែឯងមិននឹងអាចកើតអីបានទៅអាឡូអាចឈឺហ៎រឿងហាងបងនិយាយជាមួយកូនប្រុសហើយគ្មានបញ្ហាឡើយមនុស្សគឺចំណែកណាស់មកប្រាប់ថាគុំមនុស្សម្នាក់តែពេលដែលប្រឈមមុខនឹងសេចក្តីស្លាប់ក៏អាចរំសាយកំហឹងចោលបានដល់ថ្នាក់លេងហួងហែងលេងអាឡោះអាឡៃទើបខ្ញុំគិតថាមនុស្សគួរឲ្យចាប់អារម្មណ៍ណាស់មុនស្លាប់ចង់ជួបអ្នកដែលខឹងបំផុតតែក៏ចង់ជួបអ្នកដែលស្រឡាញ់បំផុតដែរហើយចុងក្រោយក៏មិនហ៊ានប្រាប់រឿងក្នុងចិត្តតែចង់ជួបគេម្ដងទៀត ហ្វាំង ចឹងសិន ខ្ញុំជូននេះ វ៉ាវ ហ្វាំងពួកយើងទៅដោះកៅអៅសិនហើយ បាយបាយ ស្អាតណាស់អរគុណហើយជួយកាន់ឲ្យផង ហ្វាំងលើកមុនពេលទៅជួបគ្នាក្បាលរបស់ខ្ញុំប៉ាន់តង្គិចទើបនិយាយព្រេះផ្ដាស់ជាមួយនាងលើកលែងទោសខ្ញុំផងកុំប្រកាន់នឹងខ្ញុំអីដុកទ័រអូន មកទាំងពីរល្អមែនត្រឹមម៉ោង12ដឹងហើយថាគូនឹងជឿឈ្មោះអ្នកណាជឿពុកលោកឬសងឈូឈៀវ ជាខ្ញុំនេះហើយជៀនចំជៀន លោកជាមនុស្សល្អមិនក៏ចង់ស្លាប់គ្រាន់តែឲ្យឈ្មោះមនុស្សពិបាកណាស់ទៅ ហេតុអីចាំបាច់សើចខ្ញុំប្រាប់បណ្ដឹងចុះពេលដែលលោកយកជីវិតរបស់ខ្ញុំទៅហើយនោះលោកកុំធ្វើបាបអ្នកដទៃមិនចឹងទេនៅខ្លាចជាខ្មោចក៏ខ្ញុំលើកលែងលោកដែរ ខ្ញុំជាបិសាចក៏មានសច្ចៈការពិតខ្ញុំក៏បានស្មានដឹងថាលោកនឹងជឿឈ្មោះខ្លួនឯងតែខ្ញុំមិនជល់ហេតុអីបានជាលោកមិនរើសអ្នកផ្សេង លោកមិនយល់ទេព្រោះលោកមិនជាមនុស្សចង់ឲ្យខ្ញុំរើសនរណាម្នាក់ក៏មកស្លាប់ជំនួសខ្ញុំធ្វើអត់បានទេខ្ញុំមិនពេញចិត្តក៏ពិតមែនមិនពេញចិត្តនឹងឲ្យលោកយកជីវិតទៅតែខ្ញុំរើសមិនបាន ខ្ញុំឲ្យឱកាសលោកជាលើកចុងក្រោយលើលោកនេះមានមនុស្ស 6800 លាននាក់រឿងម្នាក់គឺមិនពិបាកទេ កុំនិយាយច្រើនទីបំផុតខ្ញុំនៅតែស្លាប់ដដែលមកខ្ញុំត្រៀមរួចហើយ បាន 「
ជួយផងជួយផងជួយណែជួយផងមិនក៏ខ្លាចជាបែបនេះក្រែងខ្ញុំធ្លាក់ពីលើមកហើយតើលោកទាញខ្ញុំឡើងមកវិញមិនទេក្រែងលោកចង់យកជីវិតខ្ញុំហើយលោកជួយខ្ញុំធ្វើអី មុននេះបើលោកស្នើឈ្មោះអ្នកផ្សេងឲ្យខ្ញុំមិនអាចឆ្លងផុតការសាកល្បងទេ សាកល្បងអ្វីទៅ បើលោកមិនឆ្លងខ្ញុំនឹងជួយជីវិតលោកឡើងបញ្ជីតែលោកជាមនុស្សល្អសុខចិត្តស្លាប់ក៏មិនព្រមរើឈ្មោះអ្នកផ្សេងបើជាមនុស្សល្អខ្ញុំឲ្យលោកឆ្លងផុតដំណាក់កាលនេះ បានន័យថាខ្ញុំមិនស្លាប់ទេ ខ្ញុំឲ្យលោកឈ្នះមនុស្សដូចជាលោកចិត្តស្លាប់ហើយហេតុអីសុខចិត្តលះបង់ខ្លួនឯងមិនអាត្មានិយម មនុស្សមានផ្នែកវិជ្ជមានលោកកុំគិតថាមនុស្សគឺសុទ្ធតែអាក្រក់ណាស់ហើយចុះនិយាយជាមួយលោកក៏លោកមិនយល់ដែរ លោកក៏មិនយល់ពីខ្ញុំដែរមនុស្សតែងតែគិតថាបិសាចអាក្រក់ការពិតខ្ញុំក៏មានហេតុផលខ្ញុំយកជីវិតមនុស្សក៏មានគោលការណ៍អ្នកដែលមិនគួរស្លាប់ខ្ញុំមិនយកទៅទេតែបើអ្នកគួរស្លាប់ខ្ញុំក៏មិនអាចនៅបន្ត សូមទោសផងមុននេះខ្ញុំយកច្រឡំលើលោកអោះត្រូវលោកប្រាប់ខ្ញុំថាឆ្លងកាត់ដំណាក់កាលលោកឈប់យកជីវិតខ្ញុំហើយមែនទេ ខ្ញុំប្រាប់ឲ្យថាខ្ញុំមានសច្ចៈ ឡោះមែនតើចាប់ពីថ្ងៃនេះទៅយើងរស់នៅរៀងខ្លួនមិនចាំបាច់ជួបគ្នាទៀតទេលះហើយណាហេមិនក៏នៅទីនេះទៀតអញ្ចឹងត្រឡប់ទៅនរកវិញទៅលោកនៅទីនេះខ្ញុំអាចគ្រោះថ្នាក់ក៏ថាបាន ខ្ញុំមិនទៅវិញទេខ្ញុំចង់ធ្វើមិត្តជាមួយលោក មិនបាច់ធ្វើមុននឹងគ្នាទេ ខ្ញុំគិតថាខ្ញុំមិនទាន់ស្គាល់លោកច្បាស់មនុស្សជារបស់អស្ចារ្យខ្ញុំចង់សាធ្វើជាមនុស្សឲ្យដឹងច្បាស់ថាហេតុអីបានជាពួកគេមានគំនិតចម្លែក លោកចង់ធ្វើមនុស្សមែនទេទៅរកអ្នកផ្សេងទៅមិនចាំបាច់មករកខ្ញុំធ្វើអី លោកជាមនុស្សល្អមែនដុកទ័រអូហេតុអីក៏មនុស្សចម្លែកម្ល៉េះអ្នកខ្លះជួបបបិសាទតិចតួចក៏រើជោគបញ្ចប់ជីវិតពិតជាអន់មែនអ្នកខ្លះមិនថាឈឺចាប់ខ្លាំងប៉ុណ្ណាមានក្តីទុក្ខខ្លាំងប៉ុណ្ណាក៏រកមកជួបបាយដើម្បីរស់បន្តទៀតធ្វើជាមនុស្សវាសប្បាយណាស់ឬមួយក៏យ៉ាងម៉េច ម៉ាក់ អូមកវិញហើយយ៉ែតិចទៀតហូបបាយណា បានស្អីគេហ្នឹងហុយមើយទិញកៅអៅមកច្រើនម្លេះទិញយកលក់ហ៎ បងធំអាវនេះស្អាតទេខ្ញុំទិញអាវមក5អាវស្បែកជើង2គូបងមើលចុះ ត្រូវឆ្នោតឬមួយក៏បានកំប៉ុងមកដូរហ៎លោកមកបានយ៉ាងម៉េច អាវខ្ញុំយ៉ាងម៉េចដែរថោកណាស់ចុះតម្លៃឡើងច្រើនហើយបានកាត់ VIP មកទៀត លោកនាំប្អូនខ្ញុំទៅទិញអីវ៉ាន់ណាអ្នកកុំរវល់ជាមួយគេណា គេប្រាប់ខ្ញុំថាអ្វីសំខាន់ចំពោះមនុស្សគេប្រាប់ថា shopping ក៏សប្បាយខ្លាំងដែរ សង្ស័យគេមិនធ្លាប់ shopping ទិញអីវ៉ាន់សប្បាយជាងខ្ញុំទៀត អូនស្រីកំហុសសុំច្បាប់ដើម្បីទៅ shopping ជាមួយនឹងគេមែនទេដឹងថា clinic មនុស្សច្រើនយ៉ាងណាទេ ដែលខ្ញុំសុំច្បាប់មិនមែនត្រឹម shopping ទេខ្ញុំមានណាត់ដែរបាយបាយ ណាបាយខ្ញុំប្រាប់លោកឲ្យហើយណាកុំមករវល់គ្រួសាររបស់ខ្ញុំឲ្យសោះសប្បាយឆ្អែតហើយទៅ តុងជៀនមកហូបបាយបានហើយថៃហ្វឹងមកហូបបាយមក ណា អូជួយណាស់ខ្ញុំមិនគួរសមទេ ហេតុអីជាមនុស្សបែបនេះគេហៅហូបបាយក៏ហូបដាច់ដាបមែនទែនបិសាចស្អីគេ ខ្ញុំសួរមកតង់អ្វីសំខាន់ចំពោះមនុស្សគាត់ថាហូបបាយឲ្យឆ្អែតមែនទេម៉ា មែនហើយយើងអ្នកចិត្តខាងគ្នាម្យ៉ាងទៀតថៃហ្វឹងឲ្យលុយយើងធ្វើបាយមកហូបជុំគ្នាយើងទៅដុសទឹកស៊ុបសិនណា ណែកុំគិតណាថាធ្វើជាមនុស្សមានតែ shopping និងហូបប៉ុណ្ណោះការធ្វើមនុស្សសំខាន់បំផុតនោះគឺការងារនិងញាតិមិត្តនឹងហើយយល់ មនុ ទេ ស្សស្រីដូចលោកនោះអីហ្វាំងស៊ីហ្វាំងសំខាន់បំផុត នៅសោកនិយាយពីហ្វាំងស៊ីហ្វាំងធ្វើស្អីទៅ ខ្ញុំចង់ញ៉ាយគេ ហ៎មិនបានទេ ហេតុអីមិនបាន នាងមានមិត្តប្រុសឲ្យលោកធ្វើបែបនេះមិនបានទេ ខ្លាចខ្ញុំប្រើវិធីមុនស៊ូខ្ញុំមិនបានកំព្រួយអីខ្ញុំចង់ធ្វើជាមនុស្សខ្ញុំនឹងប្រើវិធីមនុស្សមិនប្រើវិធីមុនទេប្រជែងគ្នាយ៉ាងយុត្តិធម៌ ជជែកគ្នារឿងអីដែរហ៎ គ្មានអីទេ យប់នេះខ្ញុំសុំនាំមិត្តស្រីមកហូបបាយផងបានទេ អូបានតើយប់នេះចាំយើងធ្វើមកហូបចាំយើងក៏ចង់ឃើញមុខមិត្តស្រីឯងដែរ សម្រាប់ចឹង ចា អ្នកនាងនេះជាតំណាងរោងចក្រថ្នាំនេះជានាមបានខ្ញុំចែកដល់នៃរោងចក្រគឺមានថ្នាំថ្មីចង់លក់ឲ្យមន្ទីរពេទ្យអាចនឹងជិះជាមួយអ្នកណាបាន សុំទៅផងខ្ញុំកំពុងស្ដារមកដឹងរឿងទាំងនេះទេអសាកទៅខណ្ឌថាចន្ទទី1សួរបុគ្គលិកមើល ខំ តែ ធ្វើជាន់ទី1អ្នកណានាំខ្ញុំទៅបានទេ សុំទៅផងខ្ញុំរវល់ មិនគឺរវល់ម្លេះអ្នកនាងហូបបាយហើយនៅបើមិនទាន់ហូបបាយទេប្រយ័ត្នធ្លាក់ជាតិស្ករទៅ ណែលោក
លោកត្រូវការអ្វីទៅ ខ្ញុំចង់ស្គាល់ឈ្មោះអ្នកនាងហ្វាំងស៊ីងហ្វាំងតាឈ្មោះអ្នកនាងគឺគួរឲ្យស្រឡាញ់ណាស់អានពីឆ្វេងទៅស្ដាំឬមួយក៏ពីស្ដាំទៅឆ្វេងយើងហូបបាយជជែកគ្នាបានទេ ណែលោកខ្ញុំថាលោកមិនបានមកលក់ថ្នាំទេចង់មកចាស់ចង់ស្រីមែនទេខ្ញុំធ្លាប់ជួបស្និទ្ធបែបនេះមកច្រើនហើយតែកុំអីព្រោះខ្ញុំមានមិត្តប្រុសហើយ នឹងដឹងមុនថាយើងបានតាក់ទងគ្នាបើអញ្ចឹងចេញពីធ្វើការម៉ោងប៉ុន្មានខ្ញុំចាំនេះ អ្នកលេងខ្ញុំជួបមកច្រើនហើយតែលោកកំពូលហើយខ្ញុំប្រាប់ហើយថាមិនបាច់មកខាត់ពេលទេពេលចេញពីធ្វើការមិត្តប្រុសខ្ញុំនឹងមកទទួល ស្បែកមុខជ្រួញហើយ ការប៉ិតអី ឃើញទេ ណែលោកក៏មកតាមខ្ញុំបានទេមិនអញ្ចឹងខ្ញុំនឹងហៅសន្តិសុខ អូខេខ្ញុំទៅក៏បាន ហើយម្យ៉ាងទៀតបានមកលក់ថ្នាំក៏ខំលក់ថ្នាំទៅទោះក៏លៀននឹងបថាជាការទីនេះស្អាតតែបើលោកតាមញ៉ាំមិនព្រមឈប់កុំសង្ឃឹមទៅលក់ថ្នាំនៅទីនេះបាន សាច់អី ទេគេមិនបានចាប់អារម្មណ៍នឹងលោកទេកាត់ចិត្តទៅ លោកក៏បានឃើញខ្ញុំនិយាយជាមួយគេឡើងយូរមិនក៏ថាមិនចាប់អារម្មណ៍លោកនិយាយជាមួយគេបានប៉ុន្មានម៉ាត់ មិនចង់ជេរថាល្ងងទេតែមិននេះគេជេរលោកគិតថាគេនិយាយលេងមែនទេ ឃើញអ្នកផ្សេងគេប៉ែមលហែមលោកមិនពេញចិត្តខ្ញុំយល់នេះគេហៅថាចំណែន ស្គាល់ពាក្យថាចំណែនដែរទេមិនធម្មតា របស់ខ្ញុំទេ បិសាចជេរប្រើទូរស័ព្ទដែរ ហើយមួយប្រាប់ថាមនុស្សត្រូវមានទូរស័ព្ទទើបខ្ញុំទិញអាឡូខ្ញុំកំពុងទៅវិញ យ៉ាងម៉េចនៅរកហៅទៅបង្ហាញខ្លួន ត្រឡប់ទៅរោងចក្រថ្នាំខ្ញុំជាតំណាងលក់ថ្នាំ ថាម៉េចបិសាចត្រូវមានការងារធ្វើដែរ លោកប្រាប់ថាការងារសំខាន់ចំពោះមនុស្សទើបខ្ញុំរកការងារធ្វើ រោងចក្រសុយម្លេះជួលលោកឲ្យធ្វើការ រោងចក្រថ្នាំហុងជឺ ខាងចេញធានជួលលោក កុំនិយាយច្រើនសុំលិខិតបញ្ជាក់ពេទ្យផងខ្ញុំទៅធ្វើការជិតខ្លាចគេជេរ ថៃហ្វឹងលោកឈួតទេម៉ោងជាង3ហើយទើបមកធ្វើការ ហេតុអីចាំបាច់មានការផ្ញើផ្អើល គ្មាននរណាមកធ្វើការរសៀលទេហើយជាថ្ងៃដំបូងទៀត កំព្រួយយ៉ុងសិនមិនអីទេ មិនអីទេលោកថាំងប្រកាន់រឿងពេលវេលាខ្លាំងណាស់បើដឹងថាលោកមកយឺតច្បាស់ជាកើតរឿងផ្នែកខ្ញុំទើបតែត្រូវមករួចខ្ញុំជួលលោកមកព្រោះលោកចិត្តដិតជាមួយដុកទ័រអូធ្វើឲ្យលោកថាំងសប្បាយចិត្តខ្ញុំមិនបានជួលលោកមកកោគាត់ទេ កុំខ្លាចអីដែលខ្ញុំមកយឺតព្រោះខ្ញុំទៅរកដុកទ័រអូ ទៅរកដុកទ័រអូ មែននេះហើយជាលិខិតអះអាង មានលិខិតអះអាងរបស់គេគ្រាន់សប្បាយចិត្តបន្តិចហ្វាំង ជិបនេះញ៉ាំបាយជាមួយគ្នាទេ ល្អណាស់ចេញពីធ្វើការបងទៅទទួលអូនក ុំកុហកទៀតណាថ្ងៃមុនបងប្រាប់ថាមកទទួលខ្ញុំទៅញ៉ាំបាយរួចហើយក៏ទៅប្រជុំបាត់ហើយក៏បាត់ទៅឡើង2ថ្ងៃជើងទៅតាក់ទងគ្នាបាន2ខែណាត់ជួបគ្នាបានតែប្រហែលដង ដឹងហើយបងសន្យាមិនកិច្ចណាត់អូនទៀតចាំបងទេរហូតលោកថាំងពីអ្នកឯងមកតាមយើងមកគិតថាឲ្យលេខាធ្វើຕົកឲ្យរាយប៉ាយអាចបោកយើងបានមែនដែរទេមកធ្វើការថ្ងៃដំបូងក៏មកយឺតចង់ដោះសារយ៉ាងម៉េចលោកថាំងតាមពិតទៅថៃហ្វឹងគេមិនស្រួលខ្លួនទើបទៅរកពេទ្យឯងមិនស្រួលខ្លួនមែនឬក៏ធ្វើពុតគេមិនស្រួលខ្លួនពិតមែនយើងមិនបានសួរឯងទេយើងសួរគេ លោកនិយាយត្រូវខ្ញុំមិនបានឈឺទេ លោកនិយាយអីអ្នកកុហកយើងមានលទ្ធផលតែមួយយ៉ាងគត់ឯងត្រូវ មែនលោកថាំងគូតបានស្គាល់ដុកទ័រអូច្បាស់គឺជាមនុស្សទៀងត្រង់ស្គាល់ច្បាប់ទម្លាប់គេព្រមចេញលិខិតខ្លាយៗឲ្យខ្ញុំលោកគូតបាននឹងថាខ្ញុំចិត្តដិតនឹងគេប៉ុណ្ណាព្រឹកមិញពេលដែលទៅរកគេនៅជារឿងសារការជាមួយនឹងរោងចក្រថ្នាំ ជាការពិត ឲ្យផ្នែកពិនិត្យថ្នាំឲ្យគេមកប្រជុំពីណាឡទៅ គេព្រមសហការជាមួយយើង លោកមិនជឿខ្ញុំទេ ហ្វីលីកចូលមកនេះ លោកថាំងមានអ្វីមែនទេ ឲ្យបុគ្គលិកពិសោធន៍ថ្នាំនិងប្រធានគ្រប់ផ្នែកមកប្រជុំ លោកថាំងសរុបទៅជាង20នាក់ប្រធានភាគច្រើនធ្វើការនៅសិនជិនផ្នែកទីផ្សារក៏មានព្រឹត្តិការណ៍សំខាន់ចំណែកបុគ្គលិកពិសោធន៍ថ្នាំក្នុងបន្ទប់ lab ក៏កំពុងស្រូតការងារដែរ គ្រប់គ្នាត្រូវទៅមកប្រជុំក្នុងរយៈពេល1ម៉ោង ចាបានលោកថាំង ដុកទ័រអូយល់ព្រមជាមួយលោកពិតមែនដុកទ័រអូមកដល់ប្រជុំជាមួយគ្នា បាន អ
ដុកទ័រអូសូមស្វាគមន៍ កុំគូសុំអីសតតែជាមួយភ័ក្រគ្នាទេ អញ្ជើញអង្គុយ មកអញ្ជើញគួយខាងនេះ ដុកទ័រអូស្វាគមន៍ត្រឡប់មកវិញ កុំអាស្វាគមន៍អីមុននឹងព្រមព្រៀងក្នុងលក្ខខណ្ឌក្នុងកងត្រាខ្ញុំមិនតល់យល់ព្រមសហការទេ អូខេខ្ញុំជាអ្នកបកស្រាយព័ត៌មានលម្អិតរោងចក្រថ្នាំនិងឧបត្ថម្ភលុយនិងធនធានតិចនិចឲ្យដុកទ័រអូកំឡុងពេលជួលការងារកម្មសិទ្ធិស្នាដៃជារបស់រោងចក្រខាងរោងចក្រក៏មានសិទ្ធិឲ្យដុកទ័រអូពិសោធន៍រកថ្នាំផ្សេងទៀតផងដែរណា អេឈប់សិនក្នុងកងត្រាបញ្ជាក់ត្រឹមដុកទ័រអូពិសោធន៍តែថ្នាំអាឡែកស៊ីស្បែក ដុកទ័រអូខួរក្បាលអច្ឆរិយៈយើងមិនចង់ឲ្យទេពកោសល្យគេខាតនោះទេទើបចង់ឲ្យដុកទ័រអូជួយពិសោធន៍រកថ្នាំជំនួយការចងចាំទៀតផង តែខ្ញុំចង់ពិសោធន៍ថ្នាំអាឡែស៊ីស្បែកប៉ុណ្ណោះ ខ្ញុំជាឈ្មួញទីផ្សារថ្នាំអាឡែស៊ីស្បែកតូចណាស់ខ្ញុំជឿជាក់ថាមិនមែនតែយើងទេលើលោកនេះគ្មានរោងចក្រថ្នាំណាព្រមដាក់ទុនឲ្យថ្នាំមួយនេះ ព្រោះថាមិនបានកម្រៃទើបធ្វើឲ្យអ្នកខ្លះនឹងគ្មានថ្នាំលេបគឺត្រូវកំណត់ឲ្យរងទុក្ខវេទនាហេតុអីចាំបាច់ធ្វើបែបនេះមិនក៏ពួកលោកមិនទៅលេងភីហ៊ុនទៅវិញហើយមកផលិតថ្នាំធ្វើស្អីទៅផលិតថ្នាំត្រូវមានទឹកចិត្តមានទំនួលខុសត្រូវលោកថាងយល់ថាសម្ដីខ្ញុំនិយាយយ៉ាងម៉េចទៅ ដុកទ័រអូលោកនឹងហើយដែលមិនយល់ពីវិស័យឱសថលោកដឹងទេថាមានរោងចក្រឱសថខ្នាតយក្សចង់លេបយកហុងជឺពួកយើង ខ្ញុំដឹងថាត្រឹមតែរោងចក្រគ្រប់គ្រងថ្នាំខ្ញុំឲ្យត្រូវហុងជឺលេបយកទៅមុ វិ ន ស័យឱសថគឺអញ្ចឹងឯងបើយើងមិនស៊ីគេគេនឹងស៊ីយើងអ្នកណារកថ្នាំអាល់ហ្សៃមឺបានគេជាមនុស្សរឹងមាំជាមនុស្សស៊ីមនុស្ស សូមទោសផងណាខ្ញុំមិនចង់សហការជាមួយនឹងពូជមនុស្សស៊ីមនុស្សទេ កុំឈ្លោះគ្នាអីអង្គុយចុះឲ្យស្ដាប់ខ្ញុំសិនអ្នកទាំងពីរជាដៃគូដែលល្អបំផុតលោកទាំងពីរម្នាក់មានលុយម្នាក់ពូកែម្នាក់គឺគូមនុស្សម្នាក់ទៀតគឺពូកែដល់គឺទទួលស្គាល់បើគ្មានលោកថាំងអ្នកណាចេញលុយឲ្យលោកពិសោធន៍ថ្នាំអាឡែស៊ីស្បែកបើគ្មានដុកទ័រអូថ្នាំអាល់ហ្សៃមឺលោកក៏មិនបានជោគជ័យទោះបីជាលោកកើតជំងឺនេះក៏ដោយចុះ ហើយសឹងលោកនិយាយឈ្គួតស្អី វិធីកែប្រែមិនពិបាកទេឲ្យតែបញ្ជាក់ក្នុងកងត្រាពិសោធន៍ថាថ្នាំទាំងពីរមុខនេះព្រមគ្នាដុកទ័រអូក៏មានចំណែករួមទាំងពីរថ្នាំអាល់ហ្សៃមឺជាខេត្តដងថប់លោកចាំងគ្មានផ្លូវខាតដើមទេហើយថ្នាំអាឡែស៊ីស្បែកទោះបីជាលោកមិនបានកម្រៃលោកថាំងក៏ព្រមពេញទំហឹងបែបនេះឆ្នេះទាំងសងខាង ដែលថៃហ្វឹងនិយាយមកក៏មានហេតុផលដែរលោកពិសោធន៍ថ្នាំអាល់ហ្សៃមឺក៏ជួយអ្នកជំងឺរោគនេះបានដែរ បើលោកថាងព្រមធ្វើតាមសន្យាដោយថៃហ្វឹងនិយាយនោះខ្ញុំនឹងសាកគិតមើលអាម៉េចអាម៉ាប្រាប់ខ្ញុំផង អូខេបែនទៅរៀបកិច្ចសន្យាមកហើយឲ្យដុកទ័រអូមើលបាទលោកខាង កុំធ្វើបងចឹងអីចាប់ដៃគ្នាទៅ ដុកទ័រអូស្វាគមន៍មកកាន់ហុងជឺជាថ្មី ខ្ញុំប្រាប់ឲ្យថាពូជឿជាដៃគូនឹងគ្នា ថ្ងៃនេះមានអ្នកជំនាញនៅច្រើនកុំឲ្យខាតពេលអីយើងមកពីគ្រូដំណាក់កាលពិសោធន៍ថ្នាំអាឡែស៊ីស្បែកតែម្ដងទៅជឿថាខាងរោងចក្រឱសថគឺគ្រប់គ្រងពេញទំហឹង ប្រកបណាស់សុំទោសបងដឹងថាណាត់អូនហូបបាយតែបងនៅប្រជុំទៅមិនបានមែនមិនបានពិតមែនបើកិច្ចប្រជុំប៉ាជេបងស្លាប់មិនខានជេនៅមុខអ្នកដតីទៀត យ៉ុងសិន បងត្រូវចូលប្រជុំហើយទៅចាំបងនៅហាងមុនក៏បានចាំបងទៅរកអូនបាយបាយប៉ាឲ្យមកតាមខ្ញុំចូលទៅ អត់ទេតែដែលដុកទ័រអូកំពុងនិយាយជាមួយលោកថាំងគឺឲ្យលោកទទួលខុសត្រូវណាត់មិនស្រីមែនទេ មិនដឹងថាប្រជុំយូរប៉ុណ្ណាទៀត មនុស្សប្រុសគួរចាំមនុស្សស្រីបើឲ្យមនុស្សស្រីចាំមនុស្សប្រុសខូចឈ្មោះប្រុសស្មោះកម្ពុជាហើយចាំមិនតែទងគ្នាយូរហើយ មិនទាន់យូរប្រហែលទេទើបតែតាក់ទងគ្នាអូលោកចាត់ការប៉ាខ្ញុំបានលោកពិតជាប្រកែមែន ខ្ញុំគ្រាន់តែប្រើហេតុផលស្រួលទៀតផងបើមនុស្សស្រីចាំក្នុងហាងតែម្នាក់ឯងគឺគួរអាម៉ាស់ណាស់តែបើសិនជាមានអ្នកមកជំនួសអង្គុយទៅមុខគេដោះស្រាយបញ្ហាបានណា បានន័យថាម៉េច ខ្ញុំត្រឹមតែជាបោកកលិតមិនចាំបាច់ជួបប្រជុំក៏បានដែរបើខ្ញុំអង្គុយទល់មុខគេរហូតដល់លោកមកគេនឹងមានអារម្មណ៍ថាលោកយកចិត្តទុកដាក់ជាមួយនឹងគេនឹងឲ្យគេទៅជួបគេទៀត បែបនេះក៏ល្អដែរ សួស្តីចាំជួបដែរទេហាងនេះបរិយាកាសល្អណាស់ចង់ហូបបាយឬមួយក៏ផឹកបាញ់ នេះ
កុំប្រាប់ណាថាមកលក់ថ្នាំខ្ញុំមានណាត់ហើយមិនចូលចិត្តឲ្យនរណាមកអង្គុយបែបនេះ នឹងណាត់ចុងសិនទុកគេជាប់ប្រជុំមកមិនបានទើបឲ្យខ្ញុំមកហូបបាយម្ដងនាង សុំទោសផងបងប្រជុំមិនទាន់រួចទេថៃហ្វឹងមិត្តរួមការងារបងនឹងទៅរកអូន លោកឈ្មោះថៃហ្វាំងនេះ នឹងឈ្មោះហ្វាងហ្វាំងអាយុ20ឆ្នាំជាងចូលចិត្ត shopping ទិញសម្លៀកបំពាក់តែងខ្លួននិងហូបថេរ៉ាមីស៊ូចុងសិនប្រាប់ខ្ញុំអស់ហើយ បានហើយមិនបាននិយាយទេលោកទៅចុះ មិនបានទេខ្ញុំជាបុគ្គលិកត្រូវធ្វើការបើខ្ញុំទុកនាងចៅចុងសិនប្រកាសជាដេញខ្ញុំចេញនាងប្រហែលជាមិនចង់ឃើញមនុស្សអត់ការងារធ្វើថែមទៀតទេសុំទោសអាឡូម៉ាតុងចាំខ្ញុំហ៎អត់សុំទោសចៃដនអីច្បាយប្រើខ្ញុំធ្វើការអញ្ចឹងខ្ញុំនឹងព្យាយាមមិនដឹងថាទៅម៉ោងប៉ុន្មានទេសុំទោសបាយបាយប្រាប់តាមត្រង់ចុះបើចុងសិនមិនបង្ខំខ្ញុំហូបបាយជាមួយនឹងទេពេលនេះខ្ញុំជាមួយគ្រូសាអ្នកចិត្តខាងប្រហែលបានហូបបាយជាមួយគ្នាយ៉ាងមានក្តីសុខ លោកចង់តែមិនក៏បានដែរពេលយ៉ាងសិនមកខ្ញុំនឹងប្រាប់គេថាខ្ញុំអ្នកប្រាប់ឲ្យលោកទៅ ទូចុងសិនមិនជឿខ្ញុំក៏ខ្ញុំមិនព្រមទុកឲ្យនាងមកអង្គុយម្នាក់ឯងបានដែរដូចត្រូវមិត្តប្រុសបោះបង់ចោលមិនតានតាំងទេណែនេះជាទូនាទីខ្ញុំនឹងនៅកំដរនាងចេះចុះនាងទៅហូបបាយជាមួយអ្នកជិតខាងខ្ញុំទៅល្អទេតែនេះគឺរូរីណាស់គឺមានប្អូនស្រីអាយុស្រកកជាមួយនឹងនាងធានាថាមិនអត់ផ្សោកទេគេឈ្មោះហ្វាងហ្វាងចូលចិត្ត shopping តែងខ្លួនច្បាស់ជាជិះត្រូវ សាក់មើលទៅហាងណាចុះតម្លៃខ្លះខ្ញុំមានកាត VIP ច្រើនណាស់ហើយខ្ញុំថាអុយមើលក៏បាន សួស្ដី ជួយថែមចង្កឹះឲ្យផងបានទេម៉ាតុង ថៃហ្វឹងនាំមិត្តស្រីមកហូបបាយមែនទីនាងទេអីខ្ញុំចាំនាងបាននាងជាកលៀននុបថយកាដែលចង់ខ្វែយកគ្រឿងក្នុងកូនប្រុសខ្ញុំឮតុងជៀនប្រាប់ថាស្រឡាញ់នាងតាមពិតជាមិត្តស្រីថៃហ្វឹងសោះ កុំយល់ច្រឡំអីខ្ញុំមិនមែនមិត្តស្រីគេទេ ម៉ាតុងមិនមែនចឹងទេគេជាមិត្តស្រីច្បាយខ្ញុំប្រជុំមិនទាន់រួចទើបប្រាប់ឲ្យខ្ញុំកំណត់គេកុំគិតតែនិយាយអីឃ្លានឲ្យហូបបាយ ចា ណែកាហ្វេជ្រូកគឺឆ្ងាញ់ណាស់ អូឆ្ងាញ់ដល់ហើយតែងមកពីហាងណាដែរ មិនបានទិញម៉ាក់តុងជាអ្នកធ្វើ នឹងមិនដឹងអីទេម៉ាតុងពូកែធ្វើម្ហូបចេះគ្រប់មុខទោះបីជាមនុស្សព្រះអង្គក៏ធ្វើបានដែរកាហ្វេជ្រូកនិងស៊ុបសួតជ្រូករសជាតិគ្មានពីរ ពិបាកធ្វើណាម៉ាក់ខ្ញុំក៏មិនចេះធ្វើផងម៉ាក់តាំងពូកែណា ចាកើតជាស្រីរៀនធ្វើម្ហូបខ្លះទៅផាក់លើក្រពះជ្រូកស្ងោរស៊ុបសួតជ្រូកមិនមែនអាងអីចង់តែបានគ្រឿងក្នុងមនុស្សទទូចឲ្យគេបរិច្ចាគ សម័យនេះបរិច្ចាគអវយវៈគឺជារឿងល្អណាស់ចុះឈ្មោះតាមអនឡាញក៏បានបើមាននរណាត្រូវការចាំខ្ញុំសរសេរ website ទុកឲ្យ ម៉ាតុងកុំប្រកាន់គេអីគេជាមនុស្សត្រង់មាត់រហ័សនៅជាមិនចេះគិតបើទំនេរចំហុយខូចជ្រូកឲ្យគេហូបផងទៅ ចេះចំហុយខូចជ្រូកដែរវ៉ាវម៉ាក់តាំងបាក់ហាងអាហារទៅល្អជាងដឹង ចាធ្លាប់គិតទុកដូចគ្នាតែពេលនេះចាស់ហើយ អ្នកណាប្រាប់ថាចាស់ខ្ញុំមើលពីជ្រុងណាក៏3នាក់នេះដូចជាបងប្អូននឹង ហេលោកយកចិត្តបានម្នាក់តែបំពេញលើ2នាក់ណា ណែហូបបងប្អូនចំហុយទៅដើម្បីឲ្យស្បែករលុងដូចជាម៉ាតុងណែហូបដែរទេ អរគុណ បើរងាប់មេសិលបង្កើតហេតាមីនហើយនឹងគ្រាប់ឈាមបានសរីរាង្គនឹងបង្កើតប្រព័ន្ធការពារជីឡើងវិញហើយដែលមិនមែនជាប្រព័ន្ធការពារអ៊ីស្ថិតិការពិសោធន៍ថ្នាំក៏សម្បូរបែបខ្ញុំជឿថ្នាំអាឡែស៊ីស្បែកនឹងរំកិលទៅមុខបានច្រើនជាងនេះដល់ពេលនោះជំងឺអាឡែស៊ីស្បែកក៏នឹងអាចព្យាបាលជា ដុកទ័រអូបាទទោះជាខ្វះខាតធនធានក៏ធ្វើឲ្យបានផលដល់ថ្នាក់នេះលោកជាអច្ឆរិយៈពិតមែន តែយកសារលបងថ្នាំជាមួយសត្វតែប៉ុណ្ណោះទេការសល់លបងជាមួយមនុស្សគឺមិនធ្លាប់បានកើតទេគិតថាវាពិបាកណាស់ ខ្ញុំជឿមិនថាពិបាកប៉ុណ្ណាក៏លោកដោះស្រាយបញ្ហាបានដែរអនាគតរោងចក្រថ្នាំយើងពិសោធន៍រកថ្នាំឧបករណ៍ប្រកាសជាថយចុះ ខ្ញុំក៏សង្ឃឹមថាលោកជាងនឹងរក្សាសន្យាដូចគ្នាដែរ ពិតណាស់ យប់ជ្រៅហើយ ចាំខ្ញុំឲ្យមនុស្សជូនពួកលោកទៅវិញ មិនដឹងទេពួកយើងទៅវិញខ្លួនឯងបាន បាទ លាសិនហើយអ្នកទាំងអស់គ្នា បាយបាយ បាយអូខេទាំងអស់គ្នាហត់នឿយហើយចាប់ប្រជុំលោកប៉ាយ៉ងសិនយើងមានរឿងនិយាយជាមួយឯងមានណាត់ដែរទៀតអត់មានទេទៅអហ្វីសប៉ាទៅ ហើយចាំគាត់យូរហើយតែប្រាប់ថាមកមិនបានគួរតែប្រាប់ឲ្យបានលឿនជាងនេះ ចុងសិនក៏មិនចង់ឲ្យខ្លាយទៅជាចឹងដែរសង្ស័យលោកថាងជាមានរឿងសំខាន់ភ្លាម
យ៉ុងសិនគឺជាទីជាតិរោងចក្រថ្ងៃក្រោយគឺត្រូវស្នងការងារដល់ពេលនោះនាងខ្លាចទៅជាតកែស្រីគេពេលនេះខំធ្វើការគ្មានផលល្អចំពោះនាង ហេកុំនិយាយផ្ដាស់អីដែលខ្ញុំតាក់ទងជាមួយគេមិនមែនចង់បានលុយម្យ៉ាងទៀតអញ្ចឹងទៅតាក់ទងគ្នាបាន2ខែមិនមែនថាខ្ញុំត្រូវទៅរៀបការជាមួយគេណា ពិតមែនទេនាងជាមនុស្សត្រង់នៃជីស្ដីមិនឆ្លងកាត់ខួរក្បាលមិនចេះជោគចិត្តនាងមិនរើមនុស្សប្រុសព្រោះលុយទេ លោកគាត់ថាខ្ញុំនិយាយស្ដីមិនឆ្លងកាត់ខុសក្បាលពិតទេ មែនដូចពីនាងអញ្ចឹងនាងនឹងច្បាស់មកតង់មិនចូលចិត្តនៃជឿរឿងបរិច្ចាគអវយវៈប៉ុន្តែនាងនៅតែនិយាយចាំម៉េចខ្ញុំនិយាយការពិតនាងមិនចូលចិត្តស្ដាប់ទេ ហើយមិនមែនទេដែលលោកនិយាយនេះក៏ត្រូវដែរខ្ញុំប្រហែលត្រង់ពេកបំពេញលើអ្នកណាខ្លះក៏មិនដឹងខ្លួនខ្ញុំមិនបានគិតថាលោកនិយាយខុសនោះទេអរគុណហើយដែលរំលឹកហិច ពេលឲ្យស្ដាងប្រយ័ត្នផ្ដាសាយ មិនអីទេ មិនបានជាទូនាទីត្រូវធ្វើការឲ្យបានល្អបើនាងផ្ដាសាយខ្ញុំច្បាស់ជាត្រូវមាត់ អញ្ចឹងបានអរគុណហើយថ្ងៃក្រោយចាំខ្ញុំសងវិញ ខ្ញុំជួយនាងទៅវិញ មិនបាច់ទេយប់ជ្រៅហើយដល់មកចេញពីធ្វើការហើយនេះជាបញ្ជា Yes sir ថៃផុងលោកឯងគឺថាខ្ញុំគឺថាណាណែលោកនឹងថាខ្ញុំចង់និយាយស្អីទេហើយ លោកចង់សួរខ្ញុំថាហេតុអីបានជាខ្ញុំនាំគេមកហូបបាយនៅផ្ទះ មែនហើយមែនហើយហេតុអីហេតុអីហេតុអី គ្រាន់តែសួរខ្ញុំក៏តដិតលោកក៏ដឹងដែរគេមិនមែនមិត្តស្រីលោកក៏មិនមែនមិត្តប្រុសគេខ្ញុំនាំគេមកហូបបាយលោកគ្មានសិទ្ធិសួរទេដែលសំខាន់ខ្ញុំរក្សាពីសច្ចៈប្រាប់ថានាំមិត្តស្រីមកហូបបាយនៅផ្ទះខ្ញុំក៏នាំមកបាន អេមកហូបបង្អែមទៅ ម៉ាក់តុង ពីរអ្នកជជែកអីទំនងសប្បាយណាស់ ខ្ញុំនឹងគេគ្មានអ្វីត្រូវនិយាយគ្នាទេ ម៉ាក់ដឹងថាកូនខឹងដែលគេចាយចង់ស្រីម្នាក់នោះតែម៉ាក់ថាល្អណាស់កូនរួចផុតហើយ ម៉ាក់និយាយស្អី ម៉ាក់ថាស្រីម្នាក់នេះពូកែកុហកម្ដងប្រាប់ថាជាមិត្តស្រីចវាយតែសុកក៏មកនៅជាមួយនឹងថៃហ្វឹងពេលខ្លះក៏ធ្វើឲ្យកូនឆ្លក់វង្វេងនឹងគេម៉ាក់ថាស្រីម្នាក់នេះមើលឃើញចវាយដែលមានលុយហើយស្រឡាញ់ថៃហ្វឹងដែលសង្ហាហើយក៏ចាប់អារម្មណ៍គ្រឿងក្នុងរបស់កូន ម៉ាក់កុំនិយាយប្រេះផ្ដាស់គេជាមនុស្សល្អទេ កូនកាត់ចិត្តទៅហូបបង្អែមរួចហើយឆាប់ចូលគេងទៅតាមសប្បាយចោះ អរគុណម៉ាក់តុងស្ដាប់លើទេម៉ាក់តុងគួរនិយាយដែរថាខ្ញុំជាមួយហ្វាំងសុំគ្នាលោកព្រមចុះចាញ់ទៅ ខ្ញុំមិនជឿទេថាលោកញ៉ាយហ្វាងបានលឿនយ៉ាងនេះទោះជាស្លាប់ក៏មិនជឿខ្ញុំថាបិសាចដូចជាលោកគឺច្បាស់ជាប្រើវិតមុន អត់ទេខ្ញុំប្រាប់ឲ្យថាប្រើសមត្ថភាពមិនប្រើវិតមុនលោកភ្លេចហើយខ្ញុំប្រាប់ថាចង់រៀនធ្វើមនុស្ស រៀនធ្វើមនុស្សអត់ថ្ងៃពីរថ្ងៃក៏រៀនធ្វើមនុស្សបានហើយគឺខ្ញុំធ្វើមនុស្ស40ឆ្នាំហើយមិនទាន់ចេះញ៉ាយស្រីផង ធ្វើមនុស្សក៏សប្បាយដែរធ្វើការមានអ្នកសរសើរញ៉ាយស្រីក៏សប្បាយលោកមិនឯកភាពទេ មិនអូខេ បើធ្វើមនុស្សគ្មានក្តីសុខតើរស់នៅធ្វើអីឲ្យខ្ញុំនាំលោកទៅដល់ជាង ណែលោកមកប្រេះផ្ដាស់មិនមែនចឹងនោះទេ មិនចាំបាច់ពេកទេមនុស្សចូលចិត្តនិយាយថាលេងសើចទេខ្ញុំរៀនធ្វើមនុស្សបីសាច់ក៏លេងសើចបានដែរ ចេះធ្វើលេងដែរហីអូខ្ញុំទៅតែនឹកឃើញមនុស្សស្គាល់ពាក្យថាធ្វើពុតជាល្ងងជាឈួតចង់ធ្វើដែរ ចាំមិនវិញ ហើយមិនពិបាកទេថ្ងៃនេះគឺលោកហូបបានជាមួយនឹងហ្វាងមែនទេតែថ្ងៃស្អែកភ្ញាក់ឡើងលោកក៏មិនចាំបាច់ថាហ្វាងគឺជានរណាមិនដាច់នាងទៀតហើយក៏មិនញ៉ៃនាងទៀតគេហៅថាធ្វើពុតជាល្ងង អូការពិតគឺចឹងសោះ បាច់ផ្កាជូនអូន វ៉ាវ នេះជាអាហារពេលព្រឹកនិងបង្អែមអូនចូលចិត្តទិញពីហាងមីស៊ូ នៅចាំខ្ញុំបានដែរមិនត្រូវប្រជុំទេ
បងដឹងថាម្សិលមិញមិនគួរទុកអូនចោលម្នាក់ឯងដូច្នេះហើយទើបថ្ងៃនេះបងភ្ញាក់ពីព្រឹកទិញអាហារព្រឹកមកឲ្យបងបើកឡានយ៉ាងលឿននៅក្តៅនៅឡើយទេ មិនបាច់បើកលឿនពេកទេប្រយ័ត្នគ្រោះថ្នាក់គិតថាខ្ញុំជាមនុស្សចិត្តចង្អៀតអីហេតុអីមានតែមួយឈុត លោកប៉ាប្រាប់ឲ្យបងឆាប់ទៅប្រជុំបងត្រូវទៅហើយ ប៉ះបងទៀតហើយអូខេបងទៅចង់ខ្ញុំញ៉ាំម្នាក់ឯងបាន អញ្ចឹងបានបងទៅសិនហើយចាំបងទេមករកនេះជាអាវរបស់ថៃហ្វឹង មែនហើយយប់មិញបងមិនទំនេរមកនៅជាមួយខ្ញុំតែខ្ញុំនាំគេមកផ្ទះលេងបាត់ពន្ធតែ ធ្វើស្អីរបស់គេបងឲ្យគេមកកំដរអូន បងមិនបាច់ជេរគេទេថៃហ្វឹងគេក៏ជាមនុស្សល្អដែរច្រឹកល្អទឹកចិត្តក៏ល្អហើយតែពូកែផ្លេចតែវិញផ្លេចយកអាយទៅជាមួយបងទៅអอฟហ្វិសមែនទេផ្ញើយកទៅសងគេផងបងបញ្ញាពេកទៅបានហើយបាក្រទៅតែត្រូវប៉ះបងជេរទៀតណាតែ សំទៅផងមិនខ្ញុំក៏ហក់បងទេខ្ញុំទៅញ៉ាំបាយជាមួយអ្នកជិតខាងថៃហ្វឹងគេខឹងខ្ញុំរងាទៅឲ្យខ្ចីអាយធំយើងគ្មានអ្វីនឹងគ្នាទេបងកុំខឹងអីយប់នេះហូបបាយជាមួយគ្នាល្អទេ ប្រហែលគ្មានបញ្ហាទេតែត្រូវចាំមើលសិនថាយប់នេះប៉ាមានការងារបងធ្វើទៀតឬអត់ ប៉ាបងប្រាប់ឲ្យបងញ៉ាំបាយជាមួយបងក៏ប្រាប់ខ្ញុំមកយើង3នាក់ទៅញ៉ាំបាយជាមួយគ្នាល្អទេ ប្រហែលមិនល្អទេអូខេលោកប៉ាហេតុអីឯងលើកទឹកតែមកហ្វីលីបនៅឯណាហ្វីលីបរវល់ពេកហើយខ្ញុំក៏ត្រូវចូលមកដែរមិនអីទេឯងគឺជាប្រធានផ្នែកលក់លើកទឹកតែចូលមកបែបនេះអ្នកក្រៅនឹងមើលមកឯងថាយ៉ាងម៉េចគេឲ្យកិត្តិយសសុំទោសលោកប៉ាដុកទ័រអូផ្ញើរបាយការណ៍មកនៅលើតុអอฟហ្វិសឯងហើយសារអានទៅមើលបាទលោកប៉ាលោកប៉ាខ្ញុំចង់ណាត់ហូបបាយណែនាំមិត្តភក្តិឲ្យប៉ាស្គាល់មិត្តបែបណាមិត្តស្រីមែនហើយតាក់តងគ្នាយូរហើយនៅ2-3ខែហើយធ្វើការងារអីទើបរៀនចប់កលៀននុបដ្ឋាយិកាទើបតាក់តងគ្នាបាន2-3ខែចង់ជួបយើងហើយឯងដឹងទេថាព្រោះអីព្រោះថាគេទើបតែរៀនចប់ប្រាក់ខែជាង 10000 ឯងដឹងទេថាឯងជាអ្នកប្រុសរោងចក្រឱសថមានលុយច្រើនរាប់មិនអស់បានជាគេតោងឯងជាប់មិនប្រឡែងមិនមែនទេប៉ាគេមិនមែនជានារីលុបលុនបើគេមិនលុបលុនហើយគេពេញចិត្តឯងត្រង់ណាព្រោះថាឯងជាកូនប្រុសថាំងជីងធានរឿងប៉ុណ្ណឹងក៏ឯងមិនដឹងដែរចេញទៅធ្វើការទៅ ខ្ញុំចង់ទិញក្បាត់កធ្វើកាដូជូនមិត្តភក្តិមានពណ៌អីសមនឹងបរោះចំណាស់ដែរទេ មួយនេះស្អាតទេ មួយនេះហី រំសាយ dinner យប់នេះ អ្នកនាងពេញចិត្តមួយនេះដែរទេ បានខ្ញុំយកមួយនេះ សូមចាំមកផ្លែន ខ្ញុំយល់ហើយ ដុកទ័រអូនេះជា lab ដែលត្រៀមទុកឲ្យលោកដើម្បីបន្ថែមប្រសិទ្ធភាពខ្ញុំកំងឧបករណ៍ថ្មីបំផុតមកពីអាមេរិកលោកមើលខាងនោះទៅ អូខេ សុំទៅផង ចា ខ្ញុំជាមិត្តរបស់ថាំងយ៉ុងសិនគាត់នៅដែរទេ លោកថាំងកំពុងប្រជុំអ្នកនាងអង្គុយចាំសិនបានទេ ចាបានអរគុណ អាឡូចាបានអ្នកនាង
លោកខាងនាយកក្រុមហ៊ុនចង់ជួបអ្នកនាងលោកខាងអ្នកនាងហ្វាំងមកហើយ លោកថាំងខ្ញុំមកហើយ នាងជាស្រីដែលកំពុងតាក់ទងជាមួយយ៉ុងសិនមែនទេ ចាខ្ញុំឈ្មោះវ៉ាងសេវ៉ាង ស្រីដូចនាងយើងធ្លាប់ឃើញច្រើនមកហើយគិតថាតោងកូនប្រុសយើងបានហើយក្អែកនឹងខ្លាចជាហង្សមែនដែរទេ លោកថាំងលោកយកច្រឡំហើយ យើងមិនច្រឡំទេនាងបោកកូនប្រុសយើងបានតែបោកយើងមិនបាននោះទេនាងនៅក្មេងហើយថែមទាំងស្អាតទៀតច្បាស់ជាមានប្រុសតាមចែចង់ច្រើនអ្នកកូនប្រុសយើងជាមនុស្សទន់ជ្រាយគ្មានភាពជាកូនប្រុសបើគ្មានឪពុកដូចជាយើងនោះទេគេប្រហែលជាមានតែសម្បកខ្លួនប៉ុណ្ណោះហ្វាំងណែសុំទោសហ្វាំងជួររបស់ហើយណា អរគុណ មិនស្រួលខ្លួនទេអាចខ្ញុំជូនទៅទេ មិនបាច់ អាចទៅរកចុងសិនទេ មិនបាច់ទេកុំរបួសនឹងខ្ញុំលោកទៅវិញទៅ ហ្វាំងសុំទោសមុននេះជាប់ប្រជុំមិនលឺសំឡេងទូរស័ព្ទរោមិនដឹងថាអូនមករកបង បានហើយមិនបាននិយាយទេ បងដឹងថាអូនកក់ហាងហើយអញ្ចឹងយប់នេះយើងហូបបាយជាមួយគ្នាបងប្រាប់ប៉ាបងហើយ ខ្ញុំមិនញ៉ាំខ្ញុំមិនចង់ញ៉ាំជាមួយលោកខ្ញុំលែងចង់ជួបមុខលោកហើយខ្ញុំឆាប់តាក់ទងជាមួយលោកហើយយើងបាច់គ្នាទេ មានរឿងអីកើតឡើងនៅសុកហេតុអីសុំបាយពីបងព្រោះតែគេមែនទេ លែងដៃខ្ញុំទេ ហ្វាំងហេតុអីទៅហ្វាំងហេតុអីត្រូវបែកគ្នា 潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於。